បើសង្ស័យ Improver 10 10 បានអាចជំរឿនបាន វា powder វា powder 200ស្មើនឹង2ខាំឈ្ងុយឯបងមាន powder ជួយឲ្យឈ្ងុយពេក ចុំកន្លងពីខ្សែ ពាក់កណ្ដាល បាយយូរចាក៏200ក្រាម200ក្រាម240ក្រាមបង 200គាត់តា200គាត់បាទ200គាត់តាមស្ករដែរ ទៅគូលឿនហ៎ចេះគូលឿន ចាប់កក់ចូល ស្លឹក ថតស្លឹកហ៎ដាក់បាល់មុនដាក់បាល់មុនបាល់មុន អើយ៉ាងសាច់បើ បាល់ក៏ចាប់ក្រោមមកដែរមិញមិនដាក់ខ្សែក្រោមកោកោ អូចាំកោ ខ្ញុំចាក់ខ្ទង់800សិនការពារម្សៅជ្រៀងយើងកំណត់900ម៉ែត្រតែមួយខ្ញុំគឺខ្ញុំមិនដែរចាក់ទាំងអស់ទេខ្ញុំលួចបន្តិចខ្លាចម្សៅជ្រាយយើងស្រួលខែ ចា តុនយ៉ាងកែ កូនគេបាក់ គុំតថៃម្សៅ ថែមម្សៅខុសគ្រឿងផ្សំផ្សេងផ្សេងទៀតអស់ តែម្សៅសិនតាមចូល យកមុខ ញ៉ា នេះយកមុខនេះអាចឆ្នាំងមុខ យកចពោយដាក់ញឹកចូលទៅមុន ដើម្បីវាវាចាប់ចាប់ជាប់ គឺយើងដាក់ចូលក្នុងនេះ បាទបាទ អូនេះឲ្យវា អាហ្នឹងដើម្បីទ្រវា ដាក់ចូលហើយ កយើង ត្រូវញ៉ាំ អូអាហ្នឹងបើជាងជាថៃដាក់កំណាប់វាត្រូវ តឡាប់ ណា ញ៉ាំតឡាប់តឡាប់តឡាប់ ចូលហើយ តឡាប់ ពីរនេះឆាប់សេរីចូលទេ ចាអឺស្រួលឆាប់សេរីនឹងវាស្រួលចូលងាយ ហើយបងត្រូវបិទវា នេះបាត់ឡងឡង ហ្នឹងហើយបិទអានោះ ដូចចង់និយាយថាវាជាប់សាវ ហើយអានេះដូចគ្នា វាមានញ៉ាំដែរ វាមានញ៉ាំវាដូចគ្នាអញ្ចឹងនេះ វាឡក់សោវា ឲ្យបងចូលមួយទឹកថត បងដាក់ចូលមកហើយពវល់វាមក មិនឃើញញ៉ាំទៅ ឃើញឃើញ សិនណា អកាត់ឡើងលើឡើងលើកាត់មើលទៅកាត់សុំ ជុំគាត់មានគេច្រែងគ្រប់លើ អត់ទេ អានេះម៉ាស៊ីនថ្មី ហើយអានេះម៉ាស៊ីនខ្លះវល់ម៉ាស៊ីនខ្លះលើកមកលើកឆ្នាំនេះឡើងសិនដើម្បីថា អូនេះពវល់ដើម្បីទាញវាឡើង យើងពវល់វាមក អូដោយ ដោយដោយដោយឡានដោយអីបាទ ដល់ណត់វាតឹង ដល់បាតហ្មង ប៉ុណ្ណឹងតឹងណា អូមកមកដាក់តឹងដែរ ត្រឹមតឹង មានមានន័យមានន័យថាអាអាអា នេះវាដល់បាន ហុកហ្នឹងវា វាដល់បាត វាដល់បានតែម្ដង កាត់បានអីកាត់បានអូខេ ហើយម៉ាស៊ីននេះមាន3លេខណាដំបូងយើងវាយលេខ1នៅក្នុងនេះវាមានលេខស្រាប់ហើយ អូកាច់ 1 2 3 ដំបូងយើងវាយលេខ1សិន លេខ1មានន័យថាកម្លាំងវិលវា កម្លាំង យឺត យឺត ហើយយើងកូរវាសងសិនក ោវាសំ បាទ អូអានោះបើយើងវាយមិនដល់ដល់ទីគេមិនដាក់ ម៉ាស៊ីននេះបានប៉ុន្មានគីឡូបង ម៉ាស៊ីននេះទម្ងន់វា20លីត្រប៉ុន្តែវាយម្សៅ2គីឡូហ្នឹងគឺអាចតឹងហើយ អូបានតែប៉ុណ្ណឹងចឹងឆ្នាំងនេះធ្វើមកចោលហើយ នេះបើសម្រាប់វាយនំខេងវាយអីមុខងារវាមិនមែនវាយម្សៅទេវាយម្សៅយើងរៀននៅបន្ទប់មុខគឺម៉ាស៊ីនវាយម្សៅ អូ ប៉ុន្តែអានេះក៏វាអាចយកវាយ នេះយើងអាចជំនួសបាន ទៅបានតែតិចតិច បាទធំ1គីឡូ 1គីឡូអីបាន មកពីវាតឹងពេក យល់ល្អបងយកប៉ុណ្នេះវាយតែ1គីឡូកន្លះនេះសាបឲ្យឃើញទេបង ចាអញ្ចឹងឡើង ឡើង ប៉ុន្តែអានេះបើវាយម៉ាស៊ីននេះលឿនជាងឆាប់សក់ អត់ទេដូចតែគ្នា ដូចគ្នា ម៉ាស៊ីននោះឆាប់សាប់ជាង លេខ3ទៅជួយស្កាត់ វាយអាកាសសុំដកដៃ បាយបានត្រឹមលេខ2ឯងបើ1គីឡូបងអាចបាយដល់លេខ3 យកបានអត់ បងប្រើប៉ុណ្ណឹងប្រើទៅចំណេញអីទេ ឲ្យតែមាន និយាយទៅខ្ញុំអត់កំណត់ថាបងប្រើប៉ុណ្ណាប៉ុណ្ណាទេសំខាន់ ស្រឡាញ់ តែមាន តែខ្លួនឯងស្រឡាញ់ ទេត្រូវអត់ចង់និយាយថាអត់ត្រូវគោលការណ៍សាលាគេអី អត់ទេគឺអត់កំណត់ទេឲ្យតែបងមានអៀមជាមួយមួកទៅ ប៉ុណ្ណឹងស្អាតពេកគេអាចកាត់ខ្ញុំរត់អីមកហើយចា អញ្ចឹងម្សៅប៉ុណ្នេះបានទេបងហ្នឹង ស្ដើង តែបិទបានចា តាប់វិសវាយម្សៅស្រួល អូវិញអូ អូនេះស្រួលស្រួលក៏ម្សៅជាង តាប់បានផ្លែវាយម្សៅ នេះស្រួលយកម្សៅជាងថ្ងៃមុន ស្រួលមកកាត់ម្សៅហ្នឹងជា3ដុំ តែហ្នឹងក៏យើងដាក់កណាក់ក្របលើហ្នឹងបានទៅ តែយើងយកមកកាច់វាបន្តិចសិននេះយកមកបាទយកពូតវាបន្តិចសិន ចឹងក្បួនដកម្សៅចេញយើងកាត់ជា3មានក្បាលមានខ្លួនមានកន្ទុយ ពីនេះ មុនណាក្បួន បងអត់ទៅ មានតែប៉ុណ្ណាដែរ ចាំមានតែគ្រូទៅ ព្រោះកាត់ហ្នឹងដើម្បីស្ទីមទេ ខ្ញុំកាត់ខ្ញុំឲ្យបងបងលុយបានម្នាក់ម្ដងវាស្នាមទៅជួយ ចាចាអត់វិញមុន ហ្នឹង ចាំចាំបងចាំចាំមក ម្សៅនេះចឹងណាបងចង់លុយមួយមូលណា បត់វាមូ បត់ពីមក អូបាទបាទបាទ វិញមូមែនតើ ខ្ញុំបត់ បត់ជាពីរសិនបត់ជាពីរ បងចង់លុយតែចាំបាន ធ្វើម៉េចឲ្យតែមូល ចេះទៅបងដៃបងដៃលុយតិចលុយក្នុងដៃចឹងមិនហើតែខ្ញុំត្រូវប្រើដៃពីរ ហើយដូចមាននឹងរីហ្នឹងញ៉េ អូ អាហ្នឹង អូលុយអត់ធំដែរ ចឹងហើយបងលើកមកបបាយចឹង មូលបាទ ហើយលុយចឹងពីរនេះដល់សម្រាប់បងបងបងគូទេ វាសាពេទ្យអី គឺអត់ឲ្យហើមនេះទេទាញវាចូលទាញឲ្យតុំទាញឲ្យតុំទាញចឹងមកបបាយមិនទៀតបង បី ទាញវា ចេះក្បាច់អីដាក់ក្បាច់ហ្នឹង បងទាញវា គ្រូមិនប្រាប់អត់ក្បាច់ វាស្នានឹងមិនសេផងមិន មូលបាទបាទអត់ដល់ នេះទៅពើអូត្រី បងចាំមូល អូត្រី បងទៅនេះទៅដល់នឹងលៀបហ្មង ក្រុមអីក៏ក្រុមអី តិចតិចមក បែ ក្រុម3 បបាយវាតិចមក ក្រុម3 មូល ហើយណែខ្ញុំមើលសិនណែណា មកស្ទាបមើល តែលាបៃចឹងមកលាប វាសា ចុចខាងដងវិញ ចង់ណែនជាងទៀតណាទាញវាខ្លាំងដែរឲ្យលឿន ចុះគាត់ធ្វើរង អូអ្នកគ្រូអ្នកគ្រូរៀបសួរ បងព្យាយាមឲ្យឲ្យអានេះវាស្មើទាំងអស់ហ្នឹង កូនដល់ឆ្ងាយតិចមកដល់ឆ្ងាយតិចមក បាយបាយសម័យគេពេលបាយស្អល់ពោះកាយពោះអត់មកហ៎មិនអត់មកអាហ្នឹងហេមកមក បានបបាយ ណាហ្នឹងហេហេហេទៀតទៀតទៀត ដូចលុញចឹង ហេធ្វើមិនទៅធ្វើមិនទៅ ហើយប្រែប្រែទឹងវាប្រែទឹង ចាទាញវាមកវាមកវារៀងពងកពើហើយបងបបាយវាចេះបបាយវាធម្មតាហើយលុញមកចេះ ដាក់ទៅមុខនេះបាទបាទចេញ ចែកគ្នាធ្វើ អូអូមិនទេ នេះវែកចាយ៉ា លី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  ហ្នឹងហ្នឹងហេអត់អត់ចាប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 ់ បាន ហ្នឹង បានហើយ ចាប់ហ្នឹង កុំឲ្យភាសានេះវាឡើង អូខេអញ្ចឹងអត់ទេ មកបងមើលម៉ាឡូ អូមកលឿនលឿនខាងណាអាបានចាប់ចាប់ទៀតទៀត ដៃគាត់អត់សូវអត់សូវ មួយបាទ ហ្នឹងហើយឃើញឡូហើយ ចេះសោះ បាន ទូមកដល់ហ្នឹង ធ្វើឲ្យស្អាតមានរាប់ចំនួនទេអាហ្នឹងសំខាន់លើទឹកដៃទេហ្នឹង បាន បាច់បាច់លុយទៅលុយ ចិត្តមូលហើយយល់ហើយយល់យល់ហ្នឹងធ្វើតែប៉ុណ្្នឹង ទីវែកបាទបាទប៉ុណ្ណឹង អូរៀបសែ បងណែយកក្រដាសទៅវិញផងបង ដឹងផង អចូលទៅញ៉ាំអ្នកគ្រូម្ដង ស្ដាប់អ្នកគ្រូសិនទេបងអានេះយើងទុក15នាទី ចត់ក្របឯងគ្រូ ខ្ញុំអាប់អាប់នេះ បាទក្របសិន អាប់ហ្នឹងតម្រូវឲ្យអប់ចោលឲ្យបាត់តែប៉ុណ្ណាបាច់ ក្របទុកពេលដែលបងលុញណែនណានេះ ស្អីឡើង អត់ទៅឡើងហើយអត់ពពុះពពុះទៀតលុញដូចគ្នាចឹងលើតិចនិចអស់ អូហាក់ពេកអត់ស្អីឡើង អត់ទេហាក់ ហាប់បានឡើងល្អបើអត់ហាប់វាវាអត់ណែន ហាក់ណែហើយឲ្យព្រោះហ្មងហ្មងអត់ស្រស់ទេតោះមកតំណទេហើយមកតំណស្រស់តែដៃម៉ៃទេវាយបងយើងដាក់ដៃចឹងមកគ្របឲ្យចិត្តគ្របឲ្យចិត្តបងទាញវាមកជារង្វង់ទាញវាមកចំហៀងទាញវាមកឃើញទេបងនំអត់អាចចេញក្រៅដៃយើងទេធ្វើមួយមួយហ៎បងធ្វើមួយមួយតាមខ្ញុំហើយរៀងសកាត់វាបន្តិចមកកុំឲ្យហើមបងបងស្រីកុំឲ្យនំបងឯងចេះនំបងឯងលៀនចេះកុំឲ្យវាលៀនចឹងលៀនចឹងគឺអត់ច្បាស់ទេខ្ញុំធ្វើនៅក្រៅហ្មងបងឃើញបងទាញចេះហ่ะបងទាញអញ្ចឹងដើម្បីឲ្យអាសាច់នំពីលើរត់ទៅក្រោមអញ្ចឹងបងធ្វើអញ្ចឹងដូចគ្នាដើម្បីឲ្យសាច់នំពីលើរត់ទៅក្រោមអញ្ចឹងបងទាញចេះ វាហើបតែហើបអត់កើត ឃើញទេបង អេគ្រូទៅលើហើយនៅហ្នឹងឯង ឃើញអត់បងមួយមួយមួយចង់ឃើញទេបងបើល្មមមើលតាមមុំវាលោហើយឈប់ឈប់បងដាក់មកបាទអានេះគ្រូបានលងពេកឃើញទេឃើញអត់បងគ្រូបានអត់សុំមកលងទៀតបងបាទអឡូបងអាឡូបងជួយ គាត់មើលទៅយើងយើង យើងតែដបងយើងត្រូវគុំមុំខ្លួនឯងហាយើងត្រូវលុបប៉ុណ្ណាអញ្ចឹងយើងត្រូវរត់ឲ្យតាមអាឡូ យកមកគាត់មួយលុយមានឆាប់បានទេ អញ្ចឹងពេលដែលកែ អស្ដាប់គ្រូកែ មើលឲ្យបងដូចអត់ស្អាតទេ អឺ អានេះស្អាតតែខ្ញុំថាបងអានេះអានេះស្អាតអានេះខាតមានស្អាតបងគេចង់ទុកអានេះទៀត អត់ទេ ទុកដាក់ឲ្យស្រស់ទៀតអត់ អត់ទេដាក់មកស្អាតទាំងអស់គ្រូ អញ្ចឹងយើងកែដៃទាំងពីរដូចគ្នា នេះលេងម្ដងពីរទៅរួចដែរ គ្រូមិនហាគ្រូមិនហា អូអញ្ចឹងខួរក្បាលល្អ បងខ្ញុំឲ្យរុញដៃមួយតែពេលដែលបងធ្វើខ្លួនឯងត្រូវតែរុញដៃពីរឲ្យបានតាន់ អូ តែខ្ញុំចេះដៃឆ្វេងហ្នឹងណា ចឹងបង សាកមើលបើមិនប្រឆាំងគ្នាអាមួយរុញអាមួយទុក ដៃពីរចឹងទៅពេលដែលបងទៅបើកខ្លួនឯងពេលអីចឹង បងដៃ ឃើញ ទៅ តាមផ្ទះអី កើបានដៃឆ្វេងទៅទៅ និយាយតាមហ្នឹងទៅអត់អីទេតែ ប បង ង ទៅចេះ អត់ដល់អាជីវកម្មបងត្រូវការពេលទៅធ្វើអីផ្សេងទៀតបងធ្វើអាហ្នឹងមកមកនេះអញ្ចឹងខ្ញុំរុញដៃពីរបងមើលសិនដូចគ្នារង្វង់អញ្ចឹងដូចគ្នាកាយចេញក្រៅក៏បានកាយចូលក្នុងក៏បានតែសម្រាប់លើដៃបងដូចមានខាងនេះដូចមកអសើវាល្អអត់អត់ ចង់ទៅឲ្យជាងដៃគេផ្សារបាត់ ពាក់ដៃនេះទៅបង ជួបើខ្ញុំថាបងឯងដាក់នេះដៃជាមួយមេឆក់ហើយឲ្យឆក់ជាមួយអានេះទៅ ឥឡូវមើលឆ្វេងមើលស្ដាំមើលទៅតែមើលទៅមើលអានេះទាញមកដូចគ្នារុញចេញដូចគ្នាឡើងលើដូចគ្នារុញចូលដូចគ្នា បាទបាទ ក៏ច្បាច់ឲ្យម៉ែចង់លេង ដៃស្កប់មុនគ្រូណៃ ដៃស្ដាប់ប៉ុណ្ណាមកដៃឆ្វេងគេទុំទៅកើនំគ្រូណែគ្រូ ស្បែកវាឡើងអាឡងឯងបងវាស្បែកវាឡើងរៀងសហើយអាឡងអាហ្នឹងមានន័យថានំបងអូខេនេះស្រាលស្រាលទៅបានហើយ បងថើកម្លាំងមួយព្រឹកដាច់សបាយដាច់ស្បែកដាច់កញ្ជើបងថើកម្លាំងស្ទើបងអត់គូ អត់ហាប់ ចឹងធ្វើស្មានខ្លួនឯងថាយើង អូយទឹកពីរដងហើយទុំហើយ តមើលរៀង លុយដូចគ្នាអាហ្នឹងអ្នកស្គាល់គេលុយតែម្ដងចឹងហើយលឿន លោកគ្រូប៉ុណ្នេះបានដែរ ហើយមកហើយទាំងសងខាងញ៉ាត់អត់ចាប់ផ្ដើមលុយលុយយូរវាចេះ លួចមិនកើត តែលុយភ្លាមត្រូវតែសងនេះឃើញទេថែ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 បងហើយលុយខ្លាំងបន្តិចបាក់ អាហ្នឹងមកពេលយើងអត់ដាក់ពេក វាឡើងណាបងលុយមកវាមានជាតិអាឡូនៅលើហ្នឹងណាវាអត់ឲ្យដាច់ស្បែកទេវាស្បែកវាអាឡូវាស្អាត អូមកស កំណត់បង ចិត្ត30 70 អានេះជាសំណាងទៅវាចិត្តបាល់ល្មម អាហើយចុះមកគោយើងមកក្រុមទាំងអស់ហើយយកមកបែងចែកទៅចាំបាច់ A A អី គេមានហើយផ្ទះមកជៀនកាន់ជក់គឺកាន់ជក់បង កាន់ឲ្យដល់ក កាន់ដល់ក របៀបមើលមើលរបៀបកាន់ជក់ណា សុំចែកខ្លួនដាក់នៅមុខទួ កាន់ចឹងក៏ខ្ញុំរៀបបានដែរ មកចុះ គាត់តែលាបទៅវាបែកនំវាអាចកប៉ិតនំព្រោះកម្លាំងយើងស្កត់ទៅវាខ្លាំងពេក ហើយសាប់បងដំបូង តែអត់តន់ទៅ បាញ់យើងរឹង នៅរឹង អរយ ហើយកុំតន់រួយចាំចាំលាបហើយចាំរួយមក កាន់មកអត់អត់នៅថ្នាក់នឹងដៃយើងនេះមកបាក់កន្លោះខុសគ្នាមិនគឺរៀបម្ដងមកជួ ទៀម្ដងមកជួទៅលើទៅក្រោមទៅ មានគួរអារម្មណ៍ច្រើនឥឡូវសុំថតដើម្បីប្រាប់ថាឥឡូវចប់នឹងទៅក្រោយទៅកាប់ចេញ មកឲ្យមកជួម្នាក់ជួម្នាក់ ចា ខ្ញុំកាន់ចឹងមកបងមានមានអារម្មណ៍កម្លាំងបងវត្តស្មើវិញ ឆ្ងាយពេកខ្ញុំ អានោះមើល កាន់ដល់លេងស្រក់ មើលផ្ទាល់បានយើងចេះតាមសិនបាទ នេះតែណាត អូដើម្បីកុំឲ្យសកត់ខ្លាំងពេក បងចេះបោះតែ អត់ទេអានេះចេះចេះលាបថ្នាំពណ៌ ចេះណាំពណ៌ចេះ ឬក៏បងចង់ទៅចឹងទាំងអស់ក៏បានដែរចង់ទៅចឹង ចេះបៀកដែរចេះបៀកថ្នាំ បងលៀបបងណាអ្នកលុយនេះ មានណាគឺរួយមកកញ្ចប់ អាហ្នឹងរបស់ខ្ញុំឯងតាមើល ណារងឯងមក លោកគ្រូហ៎ទៀតអាណាស្អាត បងបងណារួយល្ងើដល់ពេលខ្លួនឯងរួយមកកញ្ចប់ពីលើ មែនតាមែនតាខ្ញុំ មួយម៉ាត់ហ្នឹង ខ្ញុំកែក្រោយស្អាតណាស់ ហេតុអីខ្ញុំបៀកវាយ៉ាងអស់អត់ ញ៉ៃឃើញណាស្អាតយើងយើងបេះកតិចដាក់ក្បែរហ្នឹងចឹងណា ទាំងសើមអាកាត់ពងមន់វាធ្លាក់មកដល់បាត វាអត់ស្អាត ធ្លាក់មកដល់បាតខ្លោចវា ចុះបើវាមានជាតិដោះគោនោះចឹង ពងមន់ ណា ពងមន់បងជៀនតែមកផ្លែខ្លោចហ្មងបងវាទៅដុតចេះទៀត រាប់នាទី ហើយមិនសាច់នំប៉័ងសាច់នំប៉័ងអត់ខ្លោចទេតែអាមួយមន់ជុំវិញហ្នឹងខ្លោច ហ្នឹង បង ចឹងបាន គេ គេ កុំ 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 កុំក្រហម គេមកជួនកាលមានខ្លោចចឹង ឃើញក្រហម គេប្រញាប់គេលៀមចឹងហើយគេ នំឥឡូវស្អាតចុះដល់ដល់8រៀលសក់លឹបដៃដល់អត់តត្រូវទុនទុនទុន បងបងទៅចឹងទាំងអស់បានទៅចឹងមួយទៀត ចឹងទៅទៀតកំបក ហ្នឹងហើយហើយខាងក្រោមមួយទៀតមកទៅបាទ អូអត់បកក្រោយ ស្រួលអត់ ហើយ ស្រួលអត់ ហើយទុះ បើមិនឲ្យបងស្រួលខ្លួនឯង រី រៀងណែនវាអាទិត្យមុនគឺវាអត់ស្រត់អត់នេះវាអត់ស្រត់អត់ រូបរាងអត់ទាន់ស្អាតមែនតែវាមានលក្ខណៈថាឡើងជាងអឺណែនជាងតែមុន អត់ទេអានេះអត់មានកែបងអានេះអត់មានកែ ខ្ញុំអត់កែទេ នេះអត់កែខ្ញុំធានា នេះបងគាត់ដាក់មុនដំបូងគេ បាទអានេះក៏លុញហើយខ្ញុំលើកហើយ អានេះស្រស់ខ្ញុំកែខ្ញុំយ៉ាងតែលក្ខខណ្ឌបងលុញណែនល្អចុចជក់ស្រស់តែកន្លែងហ្នឹងតិច ហើយបោងមកវិញ ហើយតែពេលដុតមកមានឃើញស្អាត អឺមកទឹះមកទឹះកំសាន្តទឹះពីតែពីខាងនេះ កាត់មកកាត់ លេខឲ្យដាក់ក្តេក ហើយតារួចបងឲ្យគាត់លាបឲ្យឆ្លាស់ឲ្យទៅឲ្យមាន បងដៃ ស្និទ្ធស្នាលស្នេហា ឲ្យអស់រៀងផ្ដេកអស់ជួយរៀងចិត្តហ្នឹងឲ្យជួយរៀងផ្ដេ ណា ក ណាណាមកណាភ្លីបានហើយ អូអានេះដល់ក្រហមហ្មងអូគៀផ្លឹប អូខេគៀគៀ លឿនអាហ្មង ដល់ខ្ញុំស្នេហ៍ រៀបបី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  គឺអត់ពាក់ស្រោមដៃ ខ្ញុំយកថត យ៉ាក់ក្នុងហ្នឹងនេះអានេះខ្ញុំតម្លាក់ទៅចាប់ពីសិន អ៊ំសិនក្តៅថ្ងៃនេះដៃគ្រូលើ ចាប់សិនណាទៅបាក់ពីទៅមកពេលតម្លាក់អាតម្លាក់ អត់បាក់មួយមួយអានឹងបានតែមួយ តែតែអានឹងមុននឹងដំណើរការយើងបើកចោលដែរ បាក់ចោលបាក់ចោលបាក់ក្តៅបាក់វាទុកមិញពី5នាទីទៅតាមមើល មកវិញទៅពេលដែលវាធ្លាក់សោះ96ដល់អញ្ចឹងវាលូតវានៅ តាមពិតយើង set 2 200ហ្មង បងយើងសេត30មែនតែដល់ពេលវាក្តៅខ្លាំងនំយើងឡើងពុះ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 ដូចមិនអញ្ចឹងគឺវាផលវាដូចលក្ខណៈបខំមេឲ្យឡើង អូក្តៅខ្លាំងពេក បខំមេឲ្យឡើងឆាប់ឡើងមែនទេអញ្ចឹងវាអាចរៀងប្រហោងប្រហោងដូចតើឃ្លុងអញ្ចឹងសាច់នំវាអត់ស្អាតមិនខ្ញុំបើកមើលហ្នឹងសាច់នំអត់ស្អាតទេអញ្ចឹងខ្ញុំបន្ថយភ្លាមហើយបានខ្ញុំមកប្រាប់បង ក្តៅពេក សាច់នំវាអត់ស្អាតអញ្ចឹង បន្ថែមទឹក ខ្ញុំបិទបាត់ហើយកម្ដៅកម្ដៅខ្ញុំបិទហើយដោយសារទូស្ទីមនេះវាអាចលើសត្រឹម30ជាងអីចឹងណា កម្ដៅបានតែ30ជាងនេះស្ទីម 30 30ហើយដល់ពេល ជួនកាល យកចិត្ត ទូស្ទីមនោះត្រូវព្រោះវា30លុយជីមកស្អាតតែអានេះ30វារៀងខ្លាំងតិចខ្លាំងជាងតិចខ្លាំងជាងតិចយើងបន្ថយមកវិញ តែយើង វាស្ទីមលើកក្រោយយើងដឹងថាយើងដាក់30សិនទៅដាក់30ដល់ពេលវាឡើងបានប្រហែលជា10នាទីអីលួចបន្ថយវាបន្តិចបានដើម្បីសម្រួលសាច់នំឲ្យវានៅរលោងតិចឃើញទេវាឡើងហើយវានៅរលោង អូវាស្វាយបង មេវាវាលឿនវាបន្ទុក មនុស្ស បងនឹងខ្ញុំអានឲ្យបងមើលបងឡើងទុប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 សិតតែខ្យល់មក បាយសេវា ពេលយើងបន្ថយវិញ ថយវិញទៅវាសក់ បាទអូអូងប់មួយពីរបីអូខេ អើអូយអូយទៅអ្នកខាត់តាយហ្នឹង ដល់លក្ខខណ្ឌអឺនំលុញអណ្ដែងល្អ ផ្លឹប ទៅដីហ្មងមិនទៅប៉ិតទៅដីហ្មង និយាយចឹងដៃគាត់ដៃគាត់កាន់ដាវហ្មងណាមិនមែនកាន់អីហ្នឹងណា ស្រស់ហើយបងស្រស់ហើយ ចឹងមុំគេឡើងស្អាតស្អាតឡើងស្វិតឲ្យស្អាតមិនដឹងសម្រាប់កម្ដៅដៃ អានេះអឺចំអល់ដៃវិធាន ខ្ញុំសិតតែតែ គាត់តែប៉ះនំឯណាស្រត់ម្ដុំបងមើលណាគេអ្នកចូលមិនតាមទៅលៀនលឿនណាបង បើយើងតែមានបើក ពេលទៅមកជួមកមកជួមកជួមកជួហើយបងតែគេលំនំពេលយើងបាំងវិញវិញបាំងវិញបាទ ទឹកទឹកដែលយើងនេះវាហូរមកសំសំជុំដែរតែពិតយើងខ្វែងវាពីរដង អសអសអាច5នាទីថែម2អីតើថែមពីក្រមគ្រូ បងចង់យក color ប៉ុណ្ណឹងក៏បានដែរ អូដូរដូរមុខទៅក្រោយក្រោយទៅមុខ ថែមបាននេះទីទៀត 2 2ថែម2នាទី ខ្ញុំសេរីទៅតាមមក ដាក់ចូលហើយគូអើយ អត់ទេ បងប៉ះ អាមុនលៀបអាថានេះច្អល់ នេះបងប៉ះចេះ គាត់ហ្នឹងប៉ោងប៉ោង នេះគ្រោះជាងគេ ប៉ះដែរដឹងថា លៀបច្អល់ធ្លាក់ ឧទាហរណ៍